ខ្ញុំសូមជម្រាបសួរដល់បាទខ្ញុំឈ្មោះសឺថាវរជាគ្រូប្រចាំនៅ ខ្ញុំហើយខ្មួយបងបាទខ្ញុំឈ្មោះពេញជំនិតសពថ្ងៃធ្វើការនៅយុវធានសិល្បៈទស្សនវិភាពក្នុងឱកាសដែលបានសម្ដែងនៅប្រទេសបេសិកនេះខ្ញុំសូមផ្ដាំផ្ញើទៅដល់ជាជនខ្មែរនៅទីនេះក៏ដូចជាប្រជាជនដែលរស់នៅទីកាណាដាចូលរួមលើកទឹកចិត្តនិងលើកស្ទួយវិស័យវប្បធម៌ខ្មែរបានតកូនតចៅទៅមុខទៀតបាទ ខ្ញុំ បាទ ឈ្មោះ ខៀវ សនារិទ្ធ រាល់ ថ្ងៃ ខ្ញុំ ធ្វើ ការ នៅ យុវកថាន ទស្សនវិភាព ហើយ ខ្ញុំ មក សំដែង នៅ Basic ហើយ ខ្ញុំ សូម ផ្ដាំ ផ្ញើ ដល់ ខ្មែរ នៅ ប្រទេស បារាំង ក៏ ដូច ជា ប្រទេស កាណាដា ឲ្យ ជួយ លើក ទឹក ចិត្ត សិល្បករ ខ្មែរ ដើម្បី យើង ជួយ ទ្រទ្រង់ សិល្បៈ យើង ឲ្យ កាន់តែ រីក ចម្រើន ថែម ទៀត